ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថានេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាស្ទើរតែមិនជឿទូចស្រីលក្ខសារភាពថាខ្លួនពិតជាមេម៉ាយមែនក៏ប៉ុន្តែនាងមានចិត្តក្លាហានមួយដែលកម្រមានគឺជាដើម្បីជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់តារាសម្ដែងក៏ដូចជាតារាចម្រៀងអ្នកនាងទូចស្រីលក្ខដែលគាត់សារភាពថាពិតជាមេម៉ាយមែននោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎គួរឲ្យដឹងដែរថាមុនពេលរួមរស់ជាមួយគ្នាកន្លងមកនោះអ្នកនាងទូចស្រីលក្ខនិងស្វាមីត្រូវបានគេមើលឃើញថាមានភាពល្អក្លឿននឹងគ្នាជាគ្រួសារមួយដែលមានសុភមង្គលក្នុងនោះអ្នកនាងក៏បានទទួលចំណងដៃកូនប្រុសម្នាក់ដ៏គួរឲ្យស្រឡាញ់ផងដែរប៉ុន្តែរឿងរ៉ាវដែលនាំឲ្យនាងស្ពាយឈ្មោះជាស្ត្រីមេម៉ាយយ៉ាងណានោះគេមិនបានដឹងពីចាមូលហេតុពិតប្រកបឡើយដោយអ្នកនាងមិនបានបញ្ជាក់តាមរយៈសារដែលអ្នកនាងបានបង្ហោះនោះទេខាងក្រោមនេះដែរជាសារដែលតារាចម្រៀងស្រីគឺអ្នកនាងទូចសិលាបានសរសេរបង្ហោះជីវិតរបស់មនុស្សយើងម្នាក់ៗមិនអាចមើលដឹងថាស្អែកនឹងទៅជាយ៉ាងណានោះទេខ្ញុំពិតជាអរគុណដល់ឪពុកម្ដាយរបស់ខ្ញុំបានផ្ដល់ពេលវេលាមួយដែលខ្ញុំគិតថាมันមានថ្ងៃនេះវិញបានតែម្ដងតែគាត់បានផ្ដល់ជាកម្លាំងចិត្តដ៏ធំសម្រាប់ខ្ញុំមើលថែនឹងតែងតែប្រាប់ខ្ញុំថាកូនត្រូវរស់នៅក្នុងសង្គមដែលគេត្រូវការយើងកូនមានក្រុមគ្រួសារដែលអាចផ្ដល់ភាពកក់ក្ដៅឲ្យកូនបានកូនកើតមកមានឪពុកម្ដាយតាំងពីតូចម្ដាយឪពុកឯណាទៅដាច់ចិត្តទុកកូនចោលកូនឡើងមកគេតែងតែកត់សម្គាល់ឃើញថាតារាសម្ដែងក៏ដូចជាតារាចម្រៀងនាងទូចស្រីលាតែងតែបង្ហោះសារផ្លែកផ្លែកនិយាយពីជីវិតឯកជនជាមួយនឹងកូនប្រុសរហូតដល់មានចាតែងជាបទចម្រៀងនិយមន័យរៀបរាប់ពីរឿងមេម៉ាយថែមទៀតដែលជាហេតុធ្វើឲ្យមហាជនពិបាកចាជាពិសេសអ្នកគាំទ្រតារាចម្រៀងរូបនេះមានការងឿងឆ្ងល់ពីជីវិតគ្រួសាររបស់អ្នកនាងទូចស្រីលក្ខយ៉ាងខ្លាំងថាតើអ្នកនាងបែកបាក់គ្នាជាមួយនឹងស្វាមីមែនទេដែលជាជនជាតិបរទេសនោះឬយ៉ាងណាតែយ៉ាងណាមិញតាមរយៈសារមួយនេះដែលទើបនឹងបង្ហោះប៉ុន្មាននាទីមុននេះតារាចម្រៀងអ្នកនាងទូចស្រីលក្ខបានបង្ហោះនិងបង្ហាញឲ្យច្បាស់ថាអ្នកនាងគឺជាស្ត្រីមេម៉ាយមែនហើយមិនមែនជាការសម្ដែងឡើយជាមួយនឹងការរៀបរាប់យ៉ាងវែងដែលនេះអាចបញ្ជាក់ពិតប្រាកដណាស់ថាអ្នកនាងទូចស្រីលក្ខបានបែកបាក់ពីស្វាមីដែលជាជនជាតិកាណាដានោះពិតប្រាកដមែនចាអ្នកនាងតែងតែនិពន្ធបទចម្រៀងផ្លែកផ្លែកតាក់ទងទៅនឹងរឿងរ៉ាវសោកសៅក្នុងគ្រួសារដូចជាចាទឹកភ្នែកប្រពន្ធជាដើមចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងទូចស្រីលក្ខគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀត
សូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា